ចាសួស្តីថ្ងៃនេះនាងខ្ញុំនឹងបង្ហាញពីរបៀបធ្វើត្រីបំពងជូរអែមហើយនឹងគ្រឿងផ្សំផងដែរអញ្ចឹងក្នុងការធ្វើត្រីបំពងជូរអែមគឺយើងមានគ្រឿងផ្សំអីខ្លះចាគឺទី1យើងគឺមានត្រីរស់អានេះគឺត្រីរស់អាធំចាយើងជាយកទៅសាច់បានហើយចំនួនកន្លះគីឡូសាច់ចាម្សៅស្រួយនេះគឺម្សៅស្រួយសម្រាប់បំពងត្រីចាជាមួយទឹកសាបទឹកស្អាតយើងហ្នឹងមានផ្សិតខ្មៅបន្លែគឺមានខ្ទឹមដែលយើងចិញ្ច្រាំរួចមានស្ពីបូកគោមានត្រសក់មានការ៉ុតមានល្ពៅមានដំឡូងបារាំងមានប៉េងប៉ោះហើយមានស្លឹកខ្ទឹមមានខ្ទឹមបារាំងគឺយើងគិតជាជ្រុងដូចក្នុងរូបហ្នឹងចាមួយមុខមួយផ្លែមកចាមានស្ករត្នោតចំនួន1ស្លាបព្រាបាយមានទឹកម្ទេសចំនួន1ស្លាបព្រាបាយមានទឹកប៉េងប៉ោះចំនួន1ស្លាបព្រាបាយមានម្សៅរ៉ូឌីចំនួន1កូនស្លាបព្រាកាហ្វេចាមានទឹកត្រីចំនួន1ស្លាបព្រាបាយហើយនិងទឹកស៊ីអ៊ីវចំនួន1ស្លាបព្រាបាយមានផ្សិតខ្មៅចំនួន1កូនចានទូចដែលយើងត្រាំរួចហើយចាអញ្ចឹងគឺដំបូងគឺយើងដាក់ទឹកស្អាតហើយយើងដាក់ម្សៅស្រួយចូលនឹងមកគឺយើងកូរវាហើយយើងយកត្រីចាក់ចូលចាអញ្ចឹងបន្តមកទៀតគឺយើងអាចថែមម្រេចបន្តិចមកពងត្រីគឺវាកាត់ជាតិឆ្អាតផងដែរយើងជ្រួយទៅមិនគឺម្សៅនឹងឲ្យមកចូលគ្នាសិនណាទៅយើងចាក់ត្រីចូលចាអញ្ចឹងបន្ទាប់ពីយើងលាយត្រីម្សៅទឹកម្រេចចូលគ្នាហើយគឺយើងចាប់ផ្ដើមយកមកបំពងគឺយើងដាក់ខ្ទះហើយយើងដាក់ប្រេងឆាក្តៅមកគឺយើងបំពងត្រីគឺយើងចាក់ត្រីចូលបំពងតាមដែរពងរហូតដល់ឆ្អិនល្មមពណ៌ពងកន្លាតណាចាអញ្ចឹងបន្ទាប់ពីត្រីយើងបំពងឡើងពងកន្លាតហើយយើងដាក់ឲ្យស្រស់ខ្លាញ់ហើយចាំយើងដាក់ទុកមិនលើចាអញ្ចឹងបន្តមកទៀតគឺយើងដាក់ប្រេងឆាដាក់ខ្ទះក្តៅហើយយើងបំពងខ្ទឹមសមកចាយើងបំពងខ្ទឹមសគឺយើងដាក់បន្លែដែលត្រូវការឆាយូរតិចដើម្បីឆ្អិនណាមានល្ពៅការ៉ុតហើយដំឡូងបារាំងដាក់ឆាជាមុនសិនឲ្យដើម្បីឲ្យខើល្អចាអញ្ចឹងបន្ទាប់ពីយើងដាក់បន្លែនេះរៀងផុយបន្តិចហើយចាំយើងចាប់ផ្ដើមដាក់ប៉េងប៉ោះចូលចាប៉េងប៉ោះស្ពៃបូកគោខ្ទឹមបារាំងខ្ទឹមបារាំងចាំមកពីត្រសក់ចាបន្តមកយើងដាក់ទឹកត្រីនិងទឹកស៊ីអ៊ីវចូលគ្រឿងទាំងអស់ចូលទឹកប៉េងប៉ោះទឹកម្ទេសម្សៅរ៉ូឌីចាស្ករត្នោតយើងដាក់ចូលគ្នាមកចាអញ្ចឹងយើងមើលទៅឃើញរៀងកូរបន្តិចយើងចាប់ផ្ដើមដាក់ទឹកមកយើងដាក់ទឹកចំនួន2ស្លាបព្រាបាយមកដើម្បីវាមានទឹកបន្តិចព្រោះយើងចូលលើត្រីចាអញ្ចឹងបន្ទាប់ពីយើងឆាឆ្អិនហើយគឺយើងដាក់លើមកយើងយកបន្លែទាំងអស់ដាក់លើត្រីដែលយើងបានបំពងរួចហ្នឹងណាចាអញ្ចឹងគឺរួចរាល់ហើយត្រីបំពងជូរអែមចាសូមអញ្ជើញញ៉ាំទាំងអស់គ្នា